ម៉ែបងប្អូនអូបណ្ដឹងគ្នាអីអូនបណ្ដឹងមិនខ្លះអូនអូមកគ្នាជាប់គ្នាបាត់ហើយសួស្តីអូនអើអូនទូកមកពីខាងណាអូនមកពីប្រសិទ្ធមកពីប្រសិទ្ធនេះយើងក្បែរនេះណាអូនណាហ្នឹងហើយចុះទូកអូនមានប្រវែងប្រមាណអូន1ម៉ែត្រ6ជាង1ម៉ែត្រ6ជាងណាហើយមានបណ្ដាមអីគេដែរប្រុសម៉ៅប្រុសម៉ៅបាទស័ក្តិសមនឹងប្រុសម៉ៅហ្នឹងបាទឃើញតែរូបអញ្ចឹងឃើញថាពណ៌សម្បុរគឺយើងដឹងហើយថាប្រុសម៉ៅហើយការប្រកួតលើកទី1បានចូលរួមហើយអូនបានបានហើយណាហើយល្បឿនរបស់គាត់មិនដែរលេខបានលេខ4តែគាត់បានលេខបានជើងនេះអូជើងបានលេខ4ដែរណាអូនណាអូបាទប្រុសម៉ៅអញ្ចឹងល្បឿនមិនធម្មតាទេជាប់បានចំណាត់ថ្នាក់លេខ4ដែរបាទអញ្ចឹងទេចុះសម្រាប់ការប្រកួតលើកទី2វិញអូនណាមិនធ្វើមិនដែរចូលនេះចង់តែបាក់ទីឆ្នាំតាមមកត្រង់អញ្ចឹងខំដែរខំជ្រឿនហ្នឹងហើយហ្នឹងហើយតែថ្ងៃនេះខ្យល់រៀងបាក់ទៅច្រាំងណែណាអូបាទនេះជាស្ដេចពុកម៉ែបងប្អូនខ្យល់បាក់ទៅច្រាំងចេះអញ្ចឹងទេចាំមើលតើតើការពួតពិតប្រាកដនឹងបាក់ទៅខាងនឹងដែរឬក៏យ៉ាងណាបាទព្រោះវាអាចពេលដែលពួតពិតប្រាកដអាចដូរទឹកអីចឹងណាណាបាទហ្នឹងហើយបាទអូខេហ្នឹងអញ្ចឹងទោះយ៉ាងណាបងសុំជូនពរណែណាឲ្យប្រុសម៉ៅនេះបានទទួលចេះជំនះចាស់អរគុណចាស់ណាអរគុណចាស់ស្ដាប់ទៀតណា